រាបសួរបងប្អូនទាំងគ្នាមានបងប្អូនមួយចំនួនគាត់សួរពីលោកបារាំងនេះថាតើវាចេះធ្វើសម្បុកធ្វើអីដោយខ្លួនឯងអត់អញ្ចឹងថ្ងៃនេះខ្ញុំបង្ហាញបងប្អូនបន្តិចថាលោកបារាំងនេះបងប្អូនវាជាសត្វមួយដែលស្រួលចិញ្ចឹមមែនទែនវាសាំងវាស្និទ្ធស្នាលជាមួយនឹងមនុស្សហើយការរៀបចំសម្បុកអីរបស់វាគឺវារៀបចំឡើងដោយខ្លួនឯងហើយបើមែនទែនទៅបងប្អូនក្រាន់តកូនវាញាស់មកបានតែត្រឹមមួយអាទិត្យពីរអាទិត្យបើសិនជាយើងដកកូនយកមកថែវានឹងចាប់ដើមរោគពងមួយសាទៀតហើយហើយស្រួលពួកវាការចិញ្ចឹមបីបាច់ថែទាំកូនឯនឹងគឺវាល្អវាចេះមើលថែទាំកូនហើយការរៀបចំសម្បុកអីរបស់វានឹងក៏ល្អក៏ស្អាតបាទប៉ុន្តែវាតោះមួយត្រង់ថាពួកអាពណ៌សនេះវាអត់សូវប្រកែមើលថែកូនដូចពពួកអារៀងប្រភ្លាក់រៀងឆ្នោតទេពពួកមួយប្រភេទទៀតគេហៅអាមេដោះបងប្អូនអានឹងវាប្រកែមើលថែទាំកូនជាងហើយវារៀងស្លូតបូតជាងបន្តិចបើប្រៀបធៀបជាមួយអស់នេះចំពោះពួកអស់នេះបើសិនជាកូនយើងដកមកញេញ៉ៃពីរបីដងគឺវាឈប់បញ្ចុកកូនហើយវាឈប់បញ្ចុកចំណីបងប្អូនប៉ុន្តែយ៉ាងណាក៏ដោយការចំពួកវាគឺស្រួលហើយមួយទៀតគឺមិនសូវជាមានជំងឺយីយីពួកវាទេបងប្អូនខ្ញុំចិញ្ចឹមមួយឆ្នាំពីរឆ្នាំនេះគឺអត់ដែលឃើញវាជួបបញ្ហាឈឺថ្កាត់អីទេហើយសុខភាពរបស់វាគឺល្អចិញ្ចឹមស៊ីចំណីអីគឺស្រួលមែនទែនបងប្អូនខ្លះក៏គាត់សួរដែរថាតើពពួកលោកបារាំងនេះស៊ីចំណីអីខ្លះអញ្ចឹងស្រួលទេបងប្អូនវាស៊ីចំណីដូចតំនដូចទទីអីដែរគឺយើងមានផ្កាស្មៅមានអីខ្ញុំផ្កាស្មៅមិនបាច់ទៅទិញគេទេបងប្អូនបងប្អូនខ្លះគាត់ទៅទិញផ្កាស្មៅគេហ្មងតែមិនបាច់ទេផ្កាស្មៅយើងអាចដើរបោចតាមព្រៃអាផ្កាស្មៅផ្កាព្រៃហ្នឹងយកមកទៅវាចឹកស៊ីហើយសល់ដើមសល់អីហ្នឹងវាយកទៅធ្វើសំបុកណែដូចបងប្អូនឃើញអញ្ចឹងគឺវាដើររើសអាស្មៅរើសអីហ្នឹងឯងយកទៅធ្វើសំបុកធ្វើឲ្យវាអញ្ចឹងយើងដាក់ឲ្យវាទៅវាអាចថារើសយកធ្វើសំបុកផងវាអាចថាស៊ីផងហើយមួយទៀតចំណីដែលសំខាន់របស់វាគឺពពួកស្រូវពោតកិននេះណាអញ្ចឹងចំណីណាមួយដែលវាមានតម្លៃធូរយើងដាក់ឲ្យវាស៊ីទៅហើយវាក៏មិនស៊ីច្រើនដែរបងប្អូនវាស៊ីតិចតួចហើយពេលដែលកូនវាមានកូនមកគឺយើងដាក់ពពួកចំណីកូនមាន់បងប្អូនចំណីកូនមាន់វាបញ្ចុកកូនវាគឺធំលូតលាស់លឿនត្រឹមតែខ្ទង់មួយខែអីគឺកូនវាចេះស៊ីចំណីស៊ីអីស្ទាត់អញ្ចឹងយើងអាចប្របែកវាបានឬក៏ដាក់ជុំគ្នាអញ្ចឹងក៏បានដែរបងប្អូនវាអត់មានតែបញ្ហាទេសម្រាប់លោកនេះពួកវាស្លូតវាអត់សូវបើសិនជាវានៅជុំគ្នាអញ្ចេះវាអត់មានបញ្ហាទេវាអត់ទាស់តេងខ្វែងគំនិតគ្នាវាយកាប់ចាក់គ្នាគឺអត់ហ្មងរស់នៅដោយសន្តិភាពអញ្ចឹងបងប្អូននេះពងតែវាក្រាបហើយមកសបុកទៀតខ្ញុំចិញ្ចឹមច្រើនសបុកដែរបងប្អូន3 4សបុកហើយមកសបុកទៀតគឺញាស់ហើយបងប្អូនមកសបុកទៀតវាញាស់ហើយក៏ចិត្តបានលក់ដែរបងប្អូននេះគឺអាសបុកដែលញាស់ប្រហែលជាខ្ទង់កន្លះខែទៀតខ្ញុំអាចលក់បានហើយប៉ុន្តែបងប្អូនត្រូវការខ្ញុំក៏មានមួយចំនួនដែរប៉ុន្តែមិនពណ៌សទេបងប្អូនពណ៌ផ្សេងអញ្ចឹងវីដេអូនេះគឺប៉ុណ្្នឹងបងប្អូនក្រោះបង្ហាញឲ្យបងប្អូនឃើញតើតារៀបសបុកមិនអីអរគុណច្រើន